គឺបុគ្គលឯណាដែលបានបូជាយៈចេថាហ្នឹងណាបូជាទៀតយិតថាងវៈហុតាំងវៈហ្នឹងបូជាតូចបូជាធំយ៉ាងកិញ្ចិហ្នឹងគឺថាព្រះអង្គប្រមូលមកដោយសັບគ្រប់ហ្នឹងឯងក្នុងការដែលបូជាហ្នឹងបូជាឯណានេះមួយទាំងអស់ហ្នឹងឯងដោយភាពជាអ្នកប្រាថ្នាបុណ្យបញ្ញាពេកខោហ្នឹងជាអ្នកប្រាថ្នាបុណ្យមិនមែនប្រាថ្នាបាបទេមិនប្រាថ្នាអាក្រក់ទេប្រាថ្នាល្អប្រាថ្នាបុណ្យប៉ុន្តែក៏ចេះតែបូជាទៅបូជាសាំងវជ្រាំងអស់ឡើងមួយឆ្នាំអង្គសម្ដែងថាមួយឆ្នាំហើយលោកេនេះព្រះអត្តកថាបញ្យលថាដល់លោកកយៈមហាជនក្នុងចក្រវាលក្នុងលោកហ្នឹងលោកហ្នឹងគឺចក្រវាលទេសម្ដៅយកលោកកយៈមហាជនពាក្យថាលោកគេពុទ្ធដីកាហ្នឹងយ៉ាងកិញ្ចិយិតថាងវៈហុតាំងវៈលោកគេគឺថាបូជាដល់លោកកយៈមហាជនពេញមកចក្រវាលហើយអស់មួយឆ្នាំទៀតបានព្រះអង្គប្រកាសមកថាសัพពាំងបេតាំងអ្នកចតុភគមេតិគឺអាការដែលបូជាទាំងអស់ហ្នឹងសូម្បីទាំងអស់ហ្នឹងសัพពាំងបេហ្នឹងចឹងណាសូម្បីទាំងអស់នោះតាំងសัพពាំងបេតាំងអ្នកបរិសេតចតុភគមេតិគឺសូម្បីតែអភិវេទនាឧជុកតេសោសាយោអភិវេទនាឧជុកតេសោនេះការដែលអភិវេទដល់បុគ្គលដែលមានទិដ្ឋិត្រង់ហើយព្រះអរគថាលោកបញ្យលថាបុគ្គលដែលមានទិដ្ឋិត្រង់នឹងរាប់តាំងពីព្រះសោតាបានទៅទទួលគ្នានឹងព្រះអរហន្តនឹងយ៉ាងឧក្រិដ្ឋទៅព្រះអរហន្តបុគ្គលដែលមានទិដ្ឋិត្រង់នឹងណែចាប់ពីព្រះសោតាបានទៅអភិវេទនាឧជុកតេសោសាយោណែសូម្បីតែការអភិវេទគោរពដល់បុគ្គលដែលមានទិដ្ឋិត្រង់ហ្នឹងណាបុណ្យកុសលនៃការអភិវេទហ្នឹងណាបែងចែកជា4គេណាបែកចែកជា4ចតុភគមេតិនេះចែកជា4ហើយណាក្នុង1ភាគ4ហ្នឹងនៅតែប្រសើរជាងប្រសើរជាងការបូជាតូចបូជាធំដល់លោកយៈមហាជនពេញមកចក្រវាលហើយបូជាអស់មួយឆ្នាំទៀតក៏ដែរហ្នឹងឯងព្រះអង្គសម្ដែងនៅក្នុងសហស្វៈចឹងអាស្វៈហ្នឹងឯងមើលមកក្នុងរឿងរ៉ាវដែលព្រះអង្គប្រោកចំពោះមិត្តសម្លាញ់របស់ព្រះសារីបុត្រនឹងហ្នឹងឯងសហស្វៈវគ្គទី8ចឹងព្រោះណាពោក្នុងពគាថាធម្មបុត្រនឹងមានចែកជាវគ្គដល់ទៅ26វគ្គហ្នឹងឯងរាប់ហោហែវគ្គទី1យមកវគ្គទី2អបមតវគ្គទី3ចិត្តវគ្គទី4បព្វវគ្គទី5ពលវគ្គទី6បណ្ឌិតវគ្គទី7អរហន្តវគ្គទី8សាសវគ្គនឹងទោហែចឹងទៅចឹងកណា
ចឹងគឺនៅក្នុងសេចក្តីហ្នឹងយើងគិតឃើញទេចឹងចំពោះការដែលបូជាដល់ព្រះអរិយបុគ្គលហ្នឹងសេចក្តីជ្រះថ្លានៅក្នុងគុណព្រះសម្មាសម្ពុទ្ធគឺជាអចិន្ត័យយៈក្នុងបីដកលេខ72ណាក្នុងពុទ្ធាបទានថាគុណពពុទ្ធហើយដែលជាអចិន្ត័យយៈពពុទ្ធអង្គសំដែងនៅខាងចុងពុទ្ធាបទានហ្នឹងថាសូមបីតែចិត្តដែលជ្រះថ្លានឹងពពុទ្ធហ្នឹងបន់នៃសេចក្តីជ្រះថ្លានឹងក៏ជាអចិន្ត័យយៈដែរអត់មាននរណាមកគិតបានថាឲ្យផលបណ្ណាបណ្ណាទេព្រោះបន់ដែលជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធនេះណាអាចឲ្យទាំងលោកយៈទាំងលោកុត្តរៈបានទាំងហ្នឹងឯងដូចជាអ្នកដែលជ្រះថ្លាពី94កាប់មុនឬក៏100,000កាប់មុនអីអីហ្នឹងរហូតដល់ទៅមិនទៅកណ្ដាលបាយភូមិអស់100,000កាប់នៅតែក្នុងទេវលោកនិងមនុស្សលោកហើយមកដល់ពុទ្ធសាសនានេះបានចូលកាន់ធ្នូបួសជាបព្វជិតសម្រាប់ព្រះអរហន្តទៀតគុណចាស់មើលដោយអភ័យរាជកុមារអភ័យរាជកុមារដែលជាបុត្ររបស់បាទពិមពិសានេះណាជាមួយនឹងព្រះនាងបទុមវតីនៅនគរអជេនីណាបានអភ័យរាជកុមារមួយអង្គមកនៅជាមួយនឹងប្របីតានគរមគធៈហ្នឹងប្រវត្តិរបស់លោកតាំងពីសាសនានៃព្រះសម្មាសម្ពុទ្ធណាបតមុតរៈមួយសែនផែនដីមុនមួយសែនកាប់មុនលោកឡប់បួសឡប់បួសហើយលោកជាធម្មកថាសំដែងពធัวមុននឹងសំដែងពធัวតែងតែនមស្ការព្រះសម្មាសម្ពុទ្ធ4គាថារាល់ពេលអញ្ចឹងហើយនមស្ការព្រះសម្មាសម្ពុទ្ធមិនចាំបាច់តែពេលសំដែងធัวឯណាគុណម្ចាស់បំពេញកិច្ចវត្តរាល់ព្រឹកល្ងាចហ្នឹងអភ័យរាជកុមារមួយសែនផែនដីអត់ដែលមានអបាយភូមិទេហើយនៅតែក្នុងមនុស្សនិងទេវតាកើតជាមនុស្សក៏តកូលពួងខ្ពស់ទេវតាក៏ពួងខ្ពស់ដោយសារអបច្ចាយណៈចំពោះព្រះសម្មាសម្ពុទ្ធមកជាតិចុងក្រោយកើតជាកូនស្ដេចទៀតហើយមានរឿងទុកសោកអីចូលទៅរកព្រះអង្គព្រះអង្គទ្រង់ប្រទានអេថបសិទ្ធិមੰងចតੰលោកកੰងរាជរធោប្រមੰងយដ្ឋពេលាវិស័យតន្តិណដ្ឋិសង្គោវិជាអ្នកតੰចូលមកមើលនៅលោកនេះគឺខណ្ឌលោកអាយតនៈលោកធាតុលោកនេះដែលមានក្បូរក្បាច់រចនាយ៉ាងវិចិត្រកាលដែលបកគលងងខ្លៅលិចចុះតែអ្នកចេះដឹងមិនលិចចុះឡើយសម្រាប់សោតាបត្តផលក្រោយមកសង្វេចដែលប្របាទអជាតសតធ្វើឃាតប្របីតាបីតាជាមួយគ្នាក្រំតែមេត្តាផ្សេងគ្នាបាទអជាតសតបុតពនាងវេទេហីជាបុតក្នុងស្វេតិឆាតព្រោះពនាងវេទេហីជាព្រះរាជធីតារបស់ព្រះមហាកោសលប្អូនស្រីបង្កើតរបស់ប្របាទបសេនតិអញ្ចឹងទៅបាទអជាតសតឲ្យត្រូវសោយរាជនឹងឯងហើយអភ័យរាជកុមារបុតប្របាទពិមពិសាមែនប៉ុន្តែជាមួយនឹងពនាងបទុមវតីស្រីនគរសោភិនីនៅនគរអជេនីគរអជេនីគ្រប់គ្រងដោយប្របាទចន្ទបញ្ចោតអញ្ចឹងទៅអញ្ចឹងគឺណាមិនបានជាបុតក្នុងស្វេតិឆាត់ទេហ្នឹងឯងប៉ុន្តែសំនាងផ្នែកខាង
ផ្លូវពធัวទាំងបានសម្រេចសោតាបត្តផលទៅហើយសង្វេកត្រង់ដែលថាកិលេសរបស់កូនណាហើយទៅធ្វើឃាតប្របីតាព្រោះតែដើម្បីដណ្ដើមរាជសោយហ្នឹងវងប្របាទពិនពិសាហ្នឹងវាចេះតែធ្វើឃាតបីតាដណ្ដើមរាជសោយខ្លះបានតែ4ឆ្នាំទេទៀតកូនហ្នឹងធ្វើឃាតដណ្ដើមរាជទៀតខ្លះបាន8ឆ្នាំខ្លះបាន16ឆ្នាំហើយមើលសោយរាជបានតែប៉ុណ្ណឹងហើយទាំងក្តៅក្ហាយក្នុងចិត្តទៅទៀតរួចទៅអស់ជីវិតព្រះនរោដោយអនន្តរិយកម្មកណាណាកូនចៅណាបានជាមកស្ដាប់ពធัวអីចឹងហើយត្រូវចងចាំថាមេត្តាបិតាជាព្រះអរហន្តរបស់យើងជាកូនហើយយើងបានធ្វើបុណ្យជាមួយមេត្តាបិតាគឺយើងសប្បាយចិត្តទៅតែយើងបានធ្វើបុណ្យជាមួយព្រះអរហន្តព្រះអង្គសម្ដែងក្នុងអង្គុត្រនិកាយចតុកនិបាទានអាហុណៃយាចបតានំមេត្តាបិតាជាអាហុណៃយៈរបស់កូនប្រុសស្រីហើយអាហុណៃយៈនេះមិនមែនត្រឹមថ្នាក់ព្រះសោតាបានប្រសក្កតិគាមីព្រះអនាគាមីទេបើយើងទៅពិនិត្យមើលអនន្តរិយកម្មសម្រាប់ដល់ទៅព្រះសោតាប្រសក្កតិគាមីអនាគាមីនោះបាបក្រៃលែងហើយណាបាបក្រៃលែងណាយើងមើលគ្រាន់តែគោរពបុគ្គលដែលត្រង់ទៅដោយទិដ្ឋិដែលរៀបរាប់អំបញ្ញមិញហ្នឹងអភិវេទនីឧចុកតេសកសាយយ៉ោនឹងបនប្រពន្ធណាហើយបើត្រឡប់ទៅជាបាបវិញបាបប្រពន្ធណាណាហើយដល់ទៅព្រះអនាគាមីទៀតប៉ុន្តែអត់តន់ចូលអនន្តរិយកម្មឯងអត់តន់ទេគ្រាន់តែក្បែរតែដល់ទៅអរហន្តឃាតសម្រាប់ព្រះអរហន្តដែលអស់រាគៈទោសៈមោហៈចូលអនន្តរិយកម្មដល់មកមេត្តឃាតសម្រាប់មេត្តាបិតឃាតសម្រាប់បិតាចូលអនន្តរិយកម្មអានឹងឯងដែលយើងមកពិនិត្យមើលអនន្តរិយកម្មដែលប្រែមកអនន្តរៈអិយៈកម្មៈហ្នឹងកម្មនឹងឲ្យផលមិនមានរវាងចន្លោះអនន្តរៈអញ្ចឹងអនន្តរៈអិយៈកម្មៈហៅថាអនន្តរិយកម្មអនន្តរៈប្រែថាមិនមានរវាងចន្លោះក្រោយពីស្លាប់គ្មានទេអត់មានសុគតិភពអីមកជាចន្លោះទេធ្វើបន្តណាបណ្ណាក្រោយមកទៀតទុកសិនគឺអនន្តរិយកម្មត្រូវតែឲ្យផលក្នុងជាតិបន្តស្លាប់ត្រូវតែអកុសលវិបាកបដិសន្ធិក្នុងនរកអកុសលវិបាកហ្នឹងវិបាករបស់អនន្តរិយកម្មហ្នឹងអញ្ចឹងបានយើងត្រឡប់មកជាធ្វើបន់វិញកូនប្រុសស្រីមានមេត្តាបិតាហ្នឹងហើយជាមួយគ្នានឹងសមាធិដែលបានចេះដឹងហ្នឹងផប់សំណាងល្អណាស់ផំទៅណាជាងមេត្តាបិតានៅរស់យើងសบายចិត្តបានធ្វើបន់ខែភ្លឺនឹងឯងដឹងច្បាស់មេត្តាបិតាមិនចាំបាច់ដល់ពេលគាត់ចែកឋានទៅទៅយើងធ្វើបន់អីយើងវាអត់ដឹងថាបដិសន្ធិរបស់គាត់យ៉ាងណាយ៉ាងណាព្រោះចុតិបដិសន្ធិអីនឹងឯងយើងធ្វើបន់ជួយមិនតាន់ទេជួយតាមក្រោយប៉ុន្តែជួយបដិសន្ធិជួយមិនតាន់ទេបើតល់តែបន់ដែលគាត់បានធ្វើហើយព្រោះតែចុតិបដិសន្ធិតែបងចឹងនឹងឯងយើងតន្រំតែលៀងសពតន្រំតែស្លៀកពាក់ខោអាវតន្រំតែបាននិមន្តប្រសងមកសូត្រធួអីអីចឹងទៅបដិសន្ធិបាត់ទៅហើយបដិសន្ធិរួចស្រេចហើយនឹងបានតែយើងធ្វើជូនគាត់ទៅហើយនឹងឯងបច្ច័យ4ទៅជើញគាត់សមាទានសិលស្ដាប់ពធัวទៅអបរំប្រកម្មដ្ឋានទៅ
អាហ្នឹងយើងធ្វើជូនគាត់អូយសប្បាយណាស់សម្បើមទៀតគាត់មិនមែនតែមកពេលយើងតេកណានុប្រទានបនស្រប7ថ្ងៃឬក៏49ថ្ងៃឬក៏មួយខួបមួយឆ្នាំអីទេគាត់បានបំពេញដោយកិច្ចការងារទៀនសិលសមថវិបស្សនាសមាទិដ្ឋិអីយ៉ាងសម្បើមគឺរូបរាងកាយគាត់ជាមនុស្សមែនប៉ុន្តែចិត្តគាត់ជាទេវតាចិត្តគាត់ជាព្រះព្រហ្មចិត្តគាត់នឹងឯងគឺថាប្រសើរទៅជាអរិយៈទៅបានទៅទាំងអស់នឹងគឺថាបាននៅទីពឹងសម្រាប់ខ្លួនគាត់ហើយស្រេចអាហ្នឹងឲ្យកូនប្រុសស្រីដែលនឹករលឹកឃើញឧបការៈគុណនៃអ្នកមានគុណមាតាបិតាយើងនឹងឯងទាំងឲ្យតែបាននឹករលឹកឃើញអញ្ចឹងទាញត្រឡប់ចុះមកវិញដែលរៀបរាប់អំពីអភ័យរាជកុមារនឹងក៏សង្វេគហើយក៏ចូលកាន់ធ្នូបួសជាបព្វជិតទៅបានសម្រាប់ព្រះរហັດទៅទាំងនឹងឯងមានពោលប្រគាថាក្នុងបថេរគាថាទៀតផងណាគឺអភិយៈថេរគាថានឹងឯងទាំងណាបាននិមន្តទៅជួយម្ដាយឲ្យបានចូលកាន់ភ្នួសបួសជាភិក្ខុនីហើយភិក្ខុនីមិនឈ្មោះថាបទុមបតីថេរីអីទេគឺអភិយៈមេដាថេរីនឹងក៏មាននៅក្នុងបថេរីគាថាទាំងពីអបតេមបីដកលេខ76ក៏មានទៅណាអភិយៈមេដាថេរីគឺមេដារបស់អភ័យរាជកុមារនឹងរៀបរាប់អំពីការដែលជ្រះថ្លាជាមួយនឹងព្រះសម្មាសម្ពុទ្ធប្រវត្តិរឿងរ៉ាវច្រើនណាស់ទៅណាដែលជាអចិន្តយៈបុណ្យកុសលនឹងហើយសូម្បីតែព្រះអង្គបរិនិព្វានទៅហើយនៅខាងចុងនៃពុទ្ធវគ្គវគ្គទី14នៃបគាថាធម្មបទនឹងព្រះពុទ្ធអង្គសម្ដែងប្រារព្ធការបូជាដល់ព្រះសវណ្ណចេតិយសវណ្ណចេតិយដែលបញ្ចុះប្រធានព្រះសម្មាសម្ពុទ្ធកស្សបៈទស្សពលព្រះអង្គទ្រង់ត្រាស់ថាកណាព្រះអង្គទ្រង់សម្ដែងពីបគាថាទាំងបោជារហេបោជយតោពុទ្ធេយតិចសាវកេបបញ្ចសមតិកន្តេតនសោកបរតវេទេតាតិសេបោជយតោនពុទេអកតោភយេអ្នកសកាបញ្ញំសង្ឃាតំអ៊ីមេតមបេកេណចេដែលបោជយតោបុគ្គលដែលបោជាដល់បោជារហេបោជារហេនឹងគឺបុគ្គលដែលគួរទទួលនៅការបោជាដែលមានពុទ្ធព្រះវិជ័យកពុទ្ធអរិយសាវកពុទ្ធនឹងគឺថាដែលព្រះអង្គប្រព្រឹត្តចន្លងនៅតណ្ហាមានៈទិដ្ឋិដែលជាបពញ្ញធัวធ្វើឲ្យវដ្តសង្សារយឺតយូរនឹងមិនមានសេចក្តីសោកសឹកសួលអីទេមិនត្រឹមតែប៉ុណ្្នឹងទេទេតាតិសេបោជយតោបុគ្គលដែលបោជានឹងដល់តាតិបុគ្គលដែលមិនញាប់ញ័រដោយលោកធัวនឹងព្រះរហន្តនឹងដែលបរិនិព្វានទៅហើយនិពុទេអកតោភយេអត់មានភ័យពីទីណាណាអ្នកសកាបញ្ញំសង្ឃាតំអ
អត់មាននរណាមករាប់បន់នៃការបូជានឹងបានទេនឹងពុទ្ធរិកាទេអ៊ីមេតមបៈគេនិចេថាអូបន់នឹងប៉ណែបន់នឹងប៉ណោះទេវតាប៉ែនប្រព្រំយៈមេណាក៏មករាប់បន់នៃបកុលដែលបូជាដល់បូជារហៈបកុលនឹងមិនបានឡើយដែលសូម្បីតែព្រះអង្គបរិនិព្វានទៅហើយនឹងឯងអញ្ចឹងគឺរតនាមកនៅក្នុងរឿងពុទ្ធានុស្តិហ្នឹងចឹងប៉ុន្តែក្រំតែជាផ្នែកមួយនៃប្រកម្មដ្ឋានទៅតាមពុទ្ធបរិស័ទយើងដែលមានសទ្ធាចរិតឬក៏ជាវិហារធัวនៃអរិយសាវកនៅក្នុងអនុស្តិសោតអង្គុត្តរនិកាយឆកនិបាត3ដកលេខ46ហ្នឹងនឹងគឺព្រះសក្យមហានាមទូលសួរពីវិហេរធัวរបស់ព្រះអរិយសាវកហើយព្រះអត្ថកថាបញ្យល់ថាវិហេរធัวរបស់ព្រះសោតាបានប្រព្រឹត្តទៅដោយពុទ្ធានុស្តិធម្មានុស្តិសង្ឃានុស្តិសីលានុស្តិចាគានុស្តិនិងទេវតានុស្តិនឹងឯងទាំងហើយក៏ត្រូវគ្នានឹងវិសុទ្ធិមគ្គអត់ទៅវិសុទ្ធិមគ្គហ្នឹងក៏បានសម្ដែងអំពីសទ្ធាចរិតនឹងឯងចឹងដែលព្រះពុទ្ធខោសាចារ្យបានប្រកាសទៅក្នុងពុទ្ធានុស្តិជាដើមហ្នឹងអញ្ចឹងគឺថានិយាយត្រឡប់មកដើមវិញត្រង់ដែលថារាគៈទោសៈមោហៈមិនរូបរត់សណ្ដាននៃចិត្តហើយហើយមានចិត្តត្រង់ត្រង់នេះឯងដែលអธิบายថាត្រង់ចំពោះខ្លួនឯងគឺយើងត្រូវតែជួយខ្លួនយើងឲ្យរួចពីបាបឲ្យរួចពីទុក្ខទោសនៃវដ្តសង្សារត្រូវតែស្មោះត្រង់នឹងខ្លួនយើងត្រូវតែរស់ខ្លួនយើងឲ្យឃើញពីព្រោះមនុស្សយើងដោយច្រើនណាស់សត្វតែចេះស្រឡាញ់ខ្លួនប៉ុន្តែរស់ខ្លួនឯងអត់ឃើញឲ្យបានត្រឹមត្រូវវាច្រឡំទៅលើរូបកាយជីវិតរស់នៅទំនុកបំរុងបច្ច័យ4សម្រាប់តែរូបកាយហឹកខៈហឺខាហើយជីវិតរស់នៅដោយឋានៈបុណ្យស័ក្តិដោយលៀបដោយយសតែប៉ុណ្ណឹងឯងគឺខ្លួនឯងប៉ុន្តែត្រង់តែចិត្តនោះផ្លូវចិត្តបណ្ដែតបណ្ដោយទៅធ្វើជាខ្ញុំបំរើបាបមកពីរូបខ្លួនឯងច្រឡំទាំងស្មានតែមានត្រឹមតែរូបកាយនឹងហើយរូបកាយគឺទោះជាយើងទំនុកបំរុងដោយបច្ច័យ4ប៉ុណ្ណាក៏ដោយមាសប្រាក់លុយកាក់ប៉ុណ្ណាក៏ដោយនៅតែជាលោកិយៈរហូតអត់មានមហាភូតរូប4ឧបាទេយរូបអាស្រ័យនឹងមហាភូតរូបនឹងដែលនឹងអាចថាទៅជាលោកុត្តរៈបានទេទោះជារូបប្រអិនប្រព្រំក៏ដោយទោះជារូបកាយព្រះសម្មាសម្ពុទ្ធក៏ដោយរូបទាំង28អត់មានលោកុត្តរៈទេហើយយើងគិតទៅពីទំនុកបំរុងតែរូបហ្នឹងឲ្យប្រសើរឲ្យក្រន់បើហ្នឹងស្អិតស្អាងតែរូបហ្នឹងមិនថាផ្ទះសំបែងទីកន្លែងនៅអីទេដូចពីមានប្រសាទទៅក៏បានតែគ្រឿងប្រើប្រាស់សិតតែថ្លៃថ្លៃទៅអាហ្នឹងគ្រាន់តែចង់លើកថាទំនុកបំរុងតែរូបប៉ុន្តែយើងមិនមែនរស់នៅដោយសារតែរូបហ្នឹងឯណាបើអត់ចិត្តណ៎ណារស់នៅបានអាពេទ្យវិញ្ញាណណោវិញ្ញាណនឹងប្រះទៅនិរដ្ឋខាងវគ្គកលឹងករាំងហើយស្លាប់ហើយហើយស្រាប់តែបណ្ដោយចិត្តនឹងអត់ចេះខែរសាចិត្តអានឹងដែលហៅថា
វងវែងខ្លួនឯងទាំងអ្វីដែលត្រូវថែរក្សាពិតប្រកបគឺចិត្តណែអញ្ចឹងបានយើងមើលបព្វជិតព្រះអង្គអនុញ្ញាតបច្ច័យ4ប៉ុន្តែមានបច្ចយៈសន្និសិទ្ធសិលព្រះអង្គឆាន់អត់មានចម្ពាក់បំណុលណាទេអត់មានចម្ពាក់បំណុលក្នុងតក្កិណាវិសុទ្ធិអីអីទេអត់មានថៃយបរិភោគអត់មានអិណបរិភោគទេគឺថាទាយច្ចៈបរិភោគអានឹងដែលនៅជាកល្យានបថុជនហើយនឹងព្រះសេខៈគឺថាបរិភោគមរតករបស់ព្រះពុទ្ធដែលព្រះអង្គអនុញ្ញាតឲ្យរទាយច្ចៈបរិភោគបើព្រះអរហន្តហើយសាមីបរិភោគជាម្ចាស់លើតណ្ហាយ៉ាងអត់មានចម្ពាក់បំណុលទេថែមទាំងជាស្រែបន់ទៀតអនុត្តរង្គបញ្ញខេតាំងលោកាសៈនឹងអញ្ចឹងគឺការបរិភោគនឹងកំណត់ដឹងព្រំដែននៃការប្រើប្រាស់ណែមកញ៉ាំងសិលសមាធិបញ្ញាណែជាការសាងព្រំមយានទៅកាន់ព្រះនិព្វាននឹងឯងវាសំខាន់ត្រង់ដែលថាចេញអំពីលោកនេះពីព្រោះអត្តភាពខណ្ឌបញ្ញកៈនេះជាភេរៈជារោគប៉ុណ្ណាដែលនាំឲ្យរវល់ខ្វល់ទៅទៅនឹងគឺត្រូវតែប្រើប្រាស់បញ្ញាខណ្ឌនឹងហើយសាងនៅព្រំមយានចេញចាកអំពីត្រើយអាយគឺសកាយៈឧបាទានខណ្ឌនឹងទៅកាន់ត្រើយនេះគឺព្រះនិព្វានអានឹងបានវាផុតទុកផុតកង្វល់ទាំងដូចជាថាជារោគណាឧបាទានខណ្ឌ5នឹងជារោគជំងឺរោគគាណាហ្នឹងឯងហើយការប្រើប្រាស់បច្ច័យ4ព្រមដោយការប្រព្រឹត្តព្រមចរិយធម៌ហ្នឹងធ្វើឲ្យទៅជាឧសតដ៏ស័ក្តិសិទ្ធិអាចកម្ចាត់បងរោគហ្នឹងរោគហ្នឹងវាមានសមុតឋានហើយយើងចេះតែក្តៅខ្លួនហើយដាក់តែប៉ារ៉ាសេតាមុលទៅវាតិចតែផ្លេតរួចទៅក្តៅវិញវាមានអាសមុតឋានវានោះមិនដឹងវាឈឺអីវារលាអីវាមានស្អីមេរោគអីបានវាធ្វើឲ្យក្តៅហ្នឹងតើតែលោកគ្រូពេទ្យណាពិនិត្យមើលទៅត្រួតត្រាតាមជំនាញរបស់គ្រូពេទ្យយកឈាមយកអីមើលទៅណាឲ្យពិនិត្យទៅសាកសួរទៅណាបានរកអាកន្លែងរបួសអាកន្លែងរលាកឬក៏មេរោគអីអីហ្នឹងដែលវានាំឲ្យក្តៅហ្នឹងរួចទៅដាក់ថ្នាំកម្ចាត់បងអាសមុតឋានហ្នឹងចឹងឯងតែអាហ្នឹងគ្រាន់តែលើកពីការព្យាបាលរោគនឹងវាមានសមុតឋានដែលនាំឲ្យក្តៅខ្លួននឹងយ៉ាងណាមិញគឺថាបញ្ញខណ្ឌនេះអានឹងវាដូចក្តៅខ្លួនអញ្ចឹងនឹងឯងយើងខំតែដោះស្រាយរួតតែបច្ច័យ4រួតតែវត្ថុកម្មគុណរួតតែអាការសបាយរីករាយមកប៉ុន្តែមើលបើសមុតឋានរបស់វានៅមានវាមានរួចផុតចាក់ទុកអីគឺណាអស់ពីមួយជាតិអត្តភាពមកមួយទៀតគេណាហើយវាមិនមែនមួយនឹងហើយណាមិនមែន10ហើយណាអត់មានទីបំផុតទេបើសមុតឋានគឺអវិជ្ជាតណ្ហាបាទៀតនឹងវានៅមានយើងខំប្រឹងដូចជាសេចក្តីទុកនឹងមានមួយជាតិនឹងអញ្ចឹងបើតាមតែខំប្រឹងស្លាប់ទៅហើយហើយវាអត់មានហើយត្រឹមស្លាប់ទេពីព្រោះដូចជាយើងបដិសន្ធិមកអញ្ចឹងវាមានរាគៈទោសៈមោហៈជាប់មកជាមួយណាមានការកំណាញ់មានការចំណែនជាប់មកនឹងណាមកពីមិនតាន់បានលះណាហើយមកដល់បច្ចុប្បន្នហ្នឹងមានតាន់បានលះ
អវិជ្ជាតណ្ហាបាទានលោភៈទោសៈមោហៈនឹងឯណាដូច្នេះវាមិនបញ្ចប់ត្រឹមនឹងទេវាមិនមែនថាយើងរស់បានមួយលានដុល្លារទៅឲ្យអ្នកណាទៅគេឈប់ឲ្យយើងកើតទៀតទៅអត់មានអញ្ចឹងទេ1000លានមកកោតលានក៏ដោយគឺมันអាចបញ្ឈប់ភពជាតិកំណើតត្រឹមតែស្លាប់ជាតិនឹងបានទេហើយបើតាមតែយើងខំប្រឹងប្រែងដូចជាសេចក្តីទុកនឹងមានតែជាតិនឹងអញ្ចឹងអាហ្នឹងក្នុងព្រះធម៌ព្រះអង្គសម្ដែងថាដូចជាខ្លាឃ្មុំល្ងង់គេគប់គេចោលដុំដីដំបងមកខំតែដុំដីខំតែដំបងនឹងអាអ្នកគប់អ្នកចោលមកនៅតែគប់នៅតែចោលក៏វិញមកទៀតអញ្ចឹងនេះរាជសីមិនល្ងង់ខំដុំដីខំដំបងទេកំណត់ដឹងទឹះនៅដំបងដុំដីនឹងមកពីណាណាដូចជាដំរីឆាត់តន់អញ្ចឹងពួកហ្វូងដំរីរត់ទៅគ្រប់ទិសទាំងអស់8000ទាំងមហាសុផាត់ទាជាភរិយានឹងប៉ុន្តែព្រះបរមពុរិស័ទកំណត់ដឹងទិសព្រួយនឹងបាញ់ពីណាមកធ្លុះរន់ផ្សិតចេញទៅបុកទម្លុះឆ្អឹងខ្នងផុតព្រួយទៅលើបាត់ទៅណាហ្នឹងឯងអញ្ចឹងវាបាញ់មកពីក្រោមអញ្ចឹងយកជើងឈូសទៅបានព្រានសោនុត្តរៈនឹងមកប៉ុន្តែដោយការថាស្លៀកដណ្ដប់សម្ពុតកាសាវៈហ្នឹងព្រះបរមពោធិសត្វក៏គោរពសម្ពុតកាសាវៈជាទង់ជ័យព្រះរហន្តហ្នឹងក្រំតែថារំលឹកដាស់តឿនទូលមានទៅសាក់សួរដឹងទៅក៏ព្រះអង្គបានឱកាសបំពេញនៅបារមីហ្នឹងប្រទានភ្លុកហ្នឹងឲ្យទៅអាហ្នឹងក្រំតែចង់ថាព្រះអង្គកំណត់ដឹងទឹះទឹះហ្នឹងយ៉ាងណាមិញគឺថាអាការដែលយើងមានសេចក្តីទុកក្នុងជាតិហ្នឹងយើងដោះស្រាយតែសេចក្តីទុកចឹងតិចតួចតិចតួចទៅសบายរីករាយនឹងបច្ច័យ4ទៅសบายរីករាយនឹងកាមគុណទៅសบายរីករាយនឹងរបស់ក្នុងលោកទៅប៉ុន្តែអាសមុតឋានវានៅមានហ្នឹងឯងយើងខំប្រឹង30-40ឆ្នាំដើម្បីឲ្យបានសំណុកសុខស្រួលរួចទៅដល់ពេលត្រូវស្លាប់គេប្រគល់កិច្ចការងារមួយទៀតដោយថាឲ្យយើងទៅចិញ្ចឹមគោទេហោអញ្ចឹងទៅចិញ្ចឹមគោចិញ្ចឹមកបីអីអញ្ចឹងទៅទៀតទៅណាហ្នឹងឯងវាមិនមែនយើងនៅជាមនុស្សទៅចិញ្ចឹមគោចិញ្ចឹមកបីទេវាត្រូវស្លាប់ទៅកម្មហ្នឹងជាបច្ច័យឲ្យបដិសន្ធិជាគោជាកបីអញ្ចឹងខំប្រឹងចិញ្ចឹមជីវិតបិចស្មៅតិចតិចអញ្ចឹងទៅហើយលំបាកហត់នឿយទៅអាហ្នឹងអញ្ចឹងបានដូចថាអាការដែលយើងខំប្រឹងមកជីវិតហ្នឹងហាក់ដូចជាសេចក្តីទុកវាមានតែប៉ុណ្ណឹងសម្រាប់ឲ្យយើងប្រឹងប្រែងដោះស្រាយដូច្នេះវាឯងចឹងទៅទៀតដូចគឺថាសេចក្តីទុកវានៅមានធំធេងក្រៃលែងទៀតណាស់ដោយសារវាមានហេតុនេះអវិជ្ជាតណ្ហាបាទានវានាំឲ្យកើតកម្មនេះវាមិនមែនត្រឹមតែគោកបីណាវាមាននរកប្រែតទេឆានទៀតហើយទោះជាទៅជាមនុស្សជាទៅជាទេវតាក៏ជាសេចក្តីទុកក្នុងវត្តដាក់អញ្ចឹងក្នុងបញ្ញាដែលបានអប់រំនេះគឺរមែងឃើញថាអត្តភាពដែលមាននេះឯងគឺជាផលវិបាករបស់កម្មតាំងពីបដិសន្ធិមកអញ្ចឹងទៅគឺថាវាមានសេចក្តីទុកលំបាកនឹងឯងអញ្ចឹងទៅទាំងដោយសារតែវាមានតណ្ហាឧបាទាននឹងចូលទៅចាប់ប្រកាន់យកមកធ្វើជាខ្លួនយើងដល់អញ្ចឹងវាបង្កហេតុនៃសេចក្តីទុកនឹងឯងក្នុងសាសនានេះដែលមានសមថៈវិបស្សនានឹងគឺដើម្បីឲ្យឃើញបញ្ញខណ្ឌនឹងឯងឃើញដោយបញ្ញាដល់ប្រពៃ
ឃើញថានេះជាវដ្តសង្សារវាមានបច្ច័យឲ្យកើតឡើងទេបញ្ញាឃើញបដិច្ចសមុប្បាទធัวទៅបានដកនៅសេចក្តីប្រកាន់ថាជាសត្វជាបុគ្គលចេញទៅបានទៅស្ងប់រងាប់នៅអាការប្រកាន់អាការលើកតម្កើងបញ្ញខណ្ឌនឹងឯងចឹងហ្នឹងឯងចឹងគឺនៅក្នុងព្រះធัวតលតែអប់រំដោយដែលព្រះអង្គសំដែងពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិចឹងទៅរាគៈទោសៈមោហៈនឹងមិនបានរូបរិទ្ធចិត្តសណ្ដានហើយក៏មានចិត្តត្រង់អានឹងទី2ណាដល់ទៅពេលដែលមានចិត្តត្រង់អញ្ចឹងទៅក៏បាននៅការដឹងអត្តដឹងធัวដឹងទាំងអត្តទាំងធัวប្រកបដោយបាមោជៈដែលព្រះអង្គសម្ដែងថាលក្ខតេអត្ថវេទាំងលក្ខតេធម្មវេទាំងលក្ខតេធម្មោបសញ្ញហេតੰវេទាំងបាមោជៈគឺបាននៅបាមោជៈរីករាយក្នុងការដែលដឹងអត្ថកថាដឹងធម្មបាលីធម្មោបសញ្ញហេតੰគឺថាទាំងអត្ថកថាទាំងបាលីអត្ថកថាគឺសេចក្តីនៃព្រះពុទ្ធដីកាហ្នឹងចឹងក្នុងពធัวដែលព្រះអង្គសម្ដែងប្រាប់មកហ្នឹងចាក់ឆ្លុះយល់សេចក្តីហ្នឹងឯងដែលដឹងអត្ថកថាហ្នឹងដឹងសេចក្តីហ្នឹងហើយដឹងព្រះពុទ្ធដីកាបាលីព្រះពុទ្ធដីកាហ្នឹងជ្រួតជ្រាបយល់ព្រះពុទ្ធដីកាដែលព្រះអង្គប្រកាសសម្ដែងពីសច្ចធម៌ព្រះពុទ្ធដីកាសម្ដែងរហូតមកហ្នឹងគឺប្រកាសតែពីទុក្ខហើយនឹងការរលត់ទុក្ខទុកនឹងមានសមុទ្ទយៈការរលត់ទុកមានមគ្គការដែលជ្រួតជ្រាបសេចក្តីនៃពុទ្ធរិកានឹងឯងតែដែលនាំឲ្យមានបាមោជៈនឹងកើតឡើងដល់ទៅអញ្ចឹងទី4ណាព្រះអង្គសម្ដែងដល់ទៅបាននៅបាមោជៈហើយមានបេតិមានបសុទ្ធិគឺសេចក្តីស្ងប់មានសុខៈជាបាតនៃសមាធិនឹងឯងបេតិបសុទ្ធិសុខៈនិងសមាធិអាហ្នឹងទី4ព្រះណាបៃតេហ្នឹងគឺក្រៃលែងណាសំបីតែពុទ្ធបរិស័ទយើងធ្វើទានហើយនឹកឃើញទៅល្ងាចទៅសប្បាយចិត្តរីករាយទៅបើបានអប់រំសមាធិគឺចិត្តនឹងឯងបាននៅសមាធិដោយឆាប់ដោយសារវាមានបៃតេជាឧបនិស្សយបច្ច័យកណាអានឹងបៃតេអំពីការដែលនឹករលឹកដល់ទានដែលបានឲ្យហើយវាសប្បាយប្រតិសប្បាយចិត្តប្រគុណចាស់ក៏ដូចគ្នាបានសារានិយធัวហ្នឹងសារានិយធัวហ្នឹងគឺមេត្តាកាយកម្មមេត្តាវិជ័យកម្មមេត្តាមโนកម្មទាំងទីចំពោះមុខទាំងទីកំបាំងមុខសាធារណៈភោគីចង្ហាន់បិណ្ឌបាតបច្ច័យ4អីប្រគេនព្រះឧបជាប្រគេនព្រះអាចារ្យប្រគេនបច្ច័យអតិការប្រគេនដល់ភិក្ខុអពាតអីអីសាក់ព្រមចារីអីចឹងទៅគឺថាឲ្យតែបានចិត្តប្រកេនទៅខ្លួនឯងឆាន់ប៉ុណាប៉ុណឹងអីចឹងទៅសបាយប្រតិណាបៃតេដែលសបាយនឹងជាឧបការៈងាយក្នុងសមាធិបានអប់រំសមាធិទៅគឺថាងាយចិត្តមូលទៅដោយសារមានបៃតេនេះឯងទៅបៃតេជាឧបការៈហើយមេត្តាកាយកម្មមេត្តាវិជ័យកម្មទៀតជាឧបការៈដល់សមាធិលឿនណាស់ហើយក្នុងការដែលពិចារណាដល់សិលទៀតកើតបេតិ
ឲ្យតែបាននឹកឃើញដល់សិលស្អាតសិលបរិសុទ្ធបៃតិកើតតែមិនងាយទេណាទៀតមិនងាយបានបៃតិពីសិលទេណាម្លោះហើយគឺថាវាមិនអាចនឹងចម្រើនសមាធិបានទេព្រោះចម្រើនទៅវានឹកឃើញដល់សិលសៅម៉ងយ៉ានេះសៅម៉ងយ៉ានោះធ្វើឲ្យកកល្អផ្លូវចិត្តបាត់ឧទ្ធចៈកុគចៈកើតឡើងបាត់ហើយអត់មានសមាធិកើតទេហ្នឹងឯងទៀតគឺថាឲ្យតែធ្វើសមាធិអាហ្នឹងគឺជួយដល់ប្រគុណម្ចាស់ត្រូវសម្អាតសិលសមាធិហ្នឹងគឺថាជួយឲ្យមានសតិសម្បជញ្ញៈមករសាសិលពីព្រោះធ្វើសមាធិអត់កើតធ្វើទៅវាអត់ស្ងប់ទេដោយសារតែថាធ្វើសមាធិរូបបៃតិអីអត់ឃើញមកពីនឹកឃើញថាវាមានការសៅម៉ងក្នុងសិលនឹងឯងទាំងដូច្នេះមានអាបត្តិអីក៏ត្រូវជំរះទៅឲ្យបានស្អាតទៅនឹកឃើញដល់សិលវាអត់មានស្អីមករាំងស្ទះទេថែមទាំងសិលនឹងជួយជាឧបការៈទៀតបៃតិកើតឡើងពីសិលមានដូចព្រះមហាសិវៈអីមើលគុណចាស់លោកចេះបត្រៃបីដកអស់ហើយនឹងឯងហើយដល់តែពេលកូនសិស្ស18គណៈអស់18ក្រុមអស់ច្រើនរាប់ម៉ឺនអង្គទៀតហើយសតតែព្រះអរហន្តកូនសិស្សលោកអានឹងនៅក្នុងអត្តកថាសកបញ្ញហសោតទៀតដែលចំនួនរបស់បើអន្តុលសួរពីរឿងវេទនាគួសែបណាបើចូលមកដល់រឿងតោមនស្សវេទនាគួសែបហ្នឹងបើព្រះអត្តកថាក៏លើកពីរឿងព្រះមហាសិវៈហ្នឹងហើយមានកូនសិស្សមួយអង្គហ្នឹងមកជួយរំលឹកលោកមកសាកសួរធួយអីចឹងទៅលោកថាអូខ្ញុំមិនណារវល់ហ៎វល់ហ៎រវល់កិច្ចការងារលោកបង្ខាត់បង្រៀនហ្នឹងវាច្រើនកន្លែងដល់អញ្ចឹងទៅកូនសិស្សហ្នឹងជាព្រះអរហន្តណាទៀតនឹងឯងបានពោលទៅថាំងលោកអាចារ្យរវល់រត់ទៅពេលស្លាប់គ្មាននឹងឯងហ្នឹងគឺពាក្យហ្នឹងពាក្យរំលឹកដែរដូចរួចទៅក៏ហោះវឹងទៅទាំងហើយដល់អញ្ចឹងបានលោកថាអូអង្គនេះមិនមែនមកសុំរៀនទេមកជួយដាស់តឿនអញតានឹងឯងរវល់ពេករវល់រត់ទៅពេលស្លាប់គ្មានហ្នឹងតាមពិតទៅដល់ពេលស្លាប់ទៅស្លាប់ហើយវាគ្មានណាមកប្រកែកអីខ្ញុំរវល់មិនតាន់ស្លាប់ទេវាគ្មានណាមកប្រកែកចឹងទេប៉ុន្តែនេះពាក្យរំលឹកពាក្យរំលឹកបើយើងចិត្តតែរវល់អត់គិតរឿងស្លាប់ទេហ្នឹងហើយហ្នឹងឯងដាស់តឿនចឹងហើយស្លាប់ទៅទាំងបថុជជនហ្នឹងអាម៉េចទៅដល់អញ្ចឹងរំលឹកលោកអញ្ចឹងកុំអាងរវល់ឯងមើលខ្លួនឯងផងមានឧត្តរមនុស្សធម៌អីឯនៅស្លាប់ទៅទាំងបថុជជនភិរៈធ្ងន់ណាស់ណាអត់រួចពីអបាយភូមិទេណាវត្តសង្សារអាហ្នឹងរំលឹកអញ្ចឹងដល់អញ្ចឹងលោកថាំងព្រះរហិតលោកទៅតែ2ថ្ងៃហ៎ព្រោះលោកចេះ3ដកអស់ហើយទៅ2 3ខែអត់2 3ឆ្នាំអត់30ឆ្នាំទៀតអាលោកយំហ៎លោកយំយំទៅបានពួកទេពធីតាគេមកយំដែរឲ្យលឺតែសំឡេងទេអត់ឲ្យឃើញរូបទេហើយតើណាយំអីក៏គ្រីក៏គ្រូពេញតែវត្តហ្នឹងវត្តនៅភ្នំទៀតទេតែខ្ញុំមិនណាទេពធីតាឲ្យចូលយំធ្វើអីតែចេះយំទៅបើយំបានសម្រេចមគ្គផលគេយំមកលោកយំ
អញ្ចឹងលោកខ្មាស់ទេវតាលោកងើយមើលទៅលើងើយកុំឲ្យទឹកភ្នែកវាហូរងើយហ្នឹងអញ្ចឹងឯងពេលចំថ្ងៃពេញបូរមីទៅឃើញប្រច័ន្ទទៀតហើយពាក់កដាលអត្រៀតហើយហ្នឹងងើយទៅឃើញប្រច័ន្ទពេញវងនៅចំពីលើហើយលោកឃើញរូបខ្មៅខ្មៅស្នាមទន្សាយហ្នឹងហ្នឹងឯងតាមប្រវត្តិស័កស័កបណ្ឌិតជាដកហ្នឹងហ្នឹងឯងហើយលោកថាប្រច័ន្ទក៏គង់នៅតែមានស្នាមខ្មៅចំលោកមកពិចារណាសិលរបស់លោកអត់មានរឿងខ្មៅរឿងចំអីទេគឺថាមានតែភ្លឺដូចប្រច័ន្ទពេញវងតែអត់មានស្នាមខ្មៅលោកពិចារណាឃើញសិលរបស់លោកស្អាតត្រាប់តែកើតបៃតិហ្មងចឹងកើតបៃតិនឹងសិលនឹងឯងចឹងមានត្រឹមតែសិលប៉ុណ្ណឹងក៏លោកមានបៃតិហ៎ដែលលោកចេះចង់បានសម្រាប់ព្រះរហັດចង់ទៅវាអត់បានមកពិចារណាលំអរបស់សិលនេះដល់តែលោកចារណាសិលទៅកើតបៃតិបៃតិទៅណែសមាធិនឹងនៅពេលលោកឈួរនឹងឯងទៀតបានជាកម្លាំងខ្លាំងណាសមាធិនឹងម្យ៉ាងដូចកំបិតដែលមុតដែលសំលៀងនឹងថ្មថ្មហ្នឹងគឺសមាធិម្យ៉ាងដូចជាទឹកដូចជាជីដែលដាក់ឲ្យពូជត្រាស់ដឹងនឹងឯងបានពូជនឹងឯងចម្រើនធំធាត់ម្យ៉ាងដូចជាទឹកភ្លៀងដែលហូរចូលមកនៅក្នុងតួមូលតែមួយអាហ្នឹងសមាធិម្យ៉ាងដូចជាកម្លាំងកាយដែលបុគ្គលធ្វើសង្គ្រាមណាធ្វើសង្គ្រាមបើតើមានកម្លាំងកាយឈឺលើកដៃលើកជើងមិនរួចទៅច្បាំងអាមេចបើតើមានកម្លាំងកាយហ្នឹងយ៉ាងណាមិញណែដែលរៀបរាប់មកសទ្ធាដូចជាដៃកណ្ដាលហើយជើងគឺវីរិយៈដែលឈួរនៅលើទីជ័យភូមិជ័យភូមិហ្នឹងគឺសិលជើងហ្នឹងគឺជាសេចក្តីជាយាមមួយជើងឆ្វេងមួយជើងស្ដាំគឺព្យាយាមដោយកាយហើយនឹងព្យាយាមដោយចិត្តទៅណាហើយសទ្ធាគឺដៃទាំងពីរដែរកម្មសកតាសទ្ធាហើយនឹងតថាគតពោធិសទ្ធាទៅណាជើងពីរឈួរនៅលើផែនដីទីជ័យភូមិហ្នឹងទីជ័យភូមិគឺសិលជើងគឺសេចក្តីព្យាយាមដោយកាយដោយចិត្តនេះឯងដែលកាន់កំបិតគឺបញ្ញាបញ្ញាដែលជាកម្បិតប្រហាសត្រូវនេះគឺវិបស្សនាញាណហើយនឹងមគ្គញាណប៉ុណ្ណាដែលបាននៅជ័យជំនះហើយលទ្ធផលនៃជ័យជំនះលើកទង់គឺខន្តីដែលជាទង់ជ័យព្រះរហັດទៅគឺសក្តិអត់ធន់នឹងឯងជាកំពូលនៃការចេះដឹងនឹងឯងទាំងហើយមេត្តាដូចជាទង់ដែលបក់រវិចព្រោះអង្គធัวគឺអតោសៈអតោសៈក៏គឺខន្តីអតោសៈក៏គឺមេត្តាអញ្ចឹងខន្តីជាទង់មេត្តាគឺទង់នឹងឯងដែលបក់រវិចល្អណាស់ទង់ជ័យទាំងទង់ជ័យដូចយើងលើកទង់ទង់ជាតិទង់ប្រសាសនានឹងអញ្ចឹងបក់ឲ្យរវិចទៅស្អាតនឹងឯងទាំងហើយមានខ្សែកតញ្ញូខ្សែដែលដឹងគុណនេះដោយគុណម្ចាស់ចូលកាន់ភ្នួសអញ្ចឹងគឺថា
ឆាប់ណាឆាប់ដឹងគុណណាឆាប់ដឹងគុណញោមប្រុសស្រីឆាប់ដឹងគុណពុទ្ធវធព្រះសង្ឃគ្រូអភិជាយាចាឆាប់ណាពីព្រោះចូលមកសិក្សាគឺថាទទួលនៅសេចក្តីសុខស្ងប់ក្នុងសាសនានឹកឃើញគុណមេត្តាបិតានឹកឃើញគុណបននឹកឃើញគុណគ្រូអភិជាយាចានឹកឃើញគុណពុទ្ធវធព្រះសង្ឃនឹងឯងទាំងគឺអ្នកបួសនឹងចង់បានចាស់ចាស់ពីដើមចេះតែឲ្យកូនបួសនឹងណាបានចេះដឹងបុណ្យបាបគុណទោសអីចឹងទៅទោះជាត្រូវចាក់សិក្ខាបទទៅយ៉ាងម៉េចអាមាក៏នៅតែស្រឡាញ់នៅតែគោរពនៅតែរាប់អានអញ្ចឹងគោរពណាពីដើមគឺថាអ្នកអន្តិតនឹងគឺថាថ្លៃថ្នូរណាអ្នកអន្តិតនឹងចឹង50 60ឆ្នាំមុនអីអីនឹងគឺថាហៅថាបរោះដើមទ្រូង5ហັດទៅចឹង5ហັດនឹងគឺវត្តស្ពន់ទ្រូង5ហັດនឹងឯងតែហៅថាដើមទ្រូង5ហັດនឹងនឹងឯងហើយថែមទាំងមានពាក្យមកទៀតថាស្រឡាញ់ស្រីឲ្យបួសស្រឡាញ់ភ្នោះឲ្យសឹកមានពាក្យអញ្ចឹងមកទៀតស្រឡាញ់ស្រីឲ្យបួសហ្នឹងអាហ្នឹងពាក្យត្រង់ត្រង់ថាមុនហ្នឹងគេលើកកូនឲ្យតែលបួសសិនឃើញទេគេថាការដែលបានបួស4 5ឆ្នាំសិនទៅបានចេះដឹងដូចថាវាមិនមែន4ជ្រុងណាគេថាវាបានដុសវាបានខាត់អីអីអីអញ្ចឹងទៅអានឹងឯងមានការចេះដឹងមានព្រហ្មវិហារធម៌ចេះមានមេត្តាករុណាចេះសង្គ្រោះចេះអណិតអីអីគឺថាមិនកោងកាចមិនរហើអីអីហ្នឹងដោយសារបានទទួលយកពធហ្នឹងនឹងឯងទោះជា4 5ឆ្នាំទោះជាបួសបានធ្វើគ្រូសូត្រអូបើបានសឹកមកហ្នឹងគឺនៅតែមានតម្លៃអញ្ចឹងទេនៅតែមានតម្លៃអញ្ចឹងបួសបានគ្រូសូត្រណាសឹកមកហ្នឹងគេលើកូនឲ្យហើយអាហ្នឹងគឺថាស្រឡាញ់ស្រីឲ្យសឹកអើស្រឡាញ់ស្រីឲ្យបួសស្រឡាញ់ភ្នោះឲ្យសឹកស្រឡាញ់ភ្នោះឲ្យសឹកនេះសឹកនេះមិនមែនចាក់សិក្ខាបទទេគឺសសិកជាងខស្រឡាញ់ភ្នោះឲ្យសឹកនឹងឯងគឺឲ្យសិក្សាឲ្យត្រៃសិក្ខានឹងឯងមិនមែនសឹកចាក់សិក្ខាបទទេអាហ្នឹងគឺក្នុងន័យអញ្ចឹងបើយើងសរសេរតើឡើយសរសេរសឹកហ្នឹងសសិកជាងខបានបានស្រឡាញ់ភ្នោះឲ្យសឹកអានឹងត្រូវគណាអានឹងគឺមានអញ្ចឹងដូច្នេះនៅក្នុងសេចក្តីការដែលថាគុណចាស់ចូលកម្មភ្នោះនេះបើមានឧបនិស្ស័យល្អណាពីព្រោះបើភ្នោះនេះគឺជាឱកាសរបស់អ្នកបួសនឹងសម្រាប់ខ្លួនអង្គឯងដែលមានឱកាសច្រើនសម្រាប់អង្គឯងព្រោះធ្លាប់តែបំរើខណ្ឌបំរើកិលេសក្នុងវដ្តសង្សារមកឥឡូវនេះគឺថាមានឱកាសបានសម្រាប់អង្គឯងដែលគង់នៅក្នុងពភ្នោះហ្នឹងគឺមានអភោកាសោគឺថាមានឱកាសឆ្លាស់សឡំធំតលាយក្នុងសិលសមាធិបញ្ញានឹងឯងទាំងដែលប្រព្រឹត្តទៅក្នុងការសាងនៅព្រហ្មយានដើម្បីចេញចាកលោកហ្នឹងហ្នឹងមានឱកាសដើម្បីបំរើខ្លួនឯងមានឱកាសដើម្បីជួយខ្លួនឯងហ្នឹងហ្នឹងគឺក្នុងការប្រព្រឹត្តទៅដោយសិលសមាធិបញ្ញាម្យ៉ាងទៀតនិយាយពីសមាធិនឹងដូចជាទម្ងន់នៃដាវឬកំបិតកំបិតនឹងវាតលមានទម្ងន់ឲ្យធ្វើការកាប់ខ្មាំងសត្រូវគឺកិលេសហ្នឹងទេបើវាអត់សមនឹងទម្ងន់ហ្នឹងទេក៏ធ្វើការមិនកើតដែរណាដូច្នេះគឺថាកំបិតនឹងមានទម្ងន់ឲ្យបានសមរម្យនៅក្នុងការលើកកាន់នឹងហើយធ្ងន់ពេកក៏មិនបានស្រាលពេកក៏មិនបានអូវលមួមនឹងទម្ងន់ហ្នឹងហើយកំបិតនឹងមុតទៀត
អានឹងរឿងដែលរៀបរាប់ពីសមាធិនឹងដែលព្រះពុទ្ធអង្គទ្រង់បានប្រកាសសម្ដែងទី1រាគៈទោសៈមោហៈនឹងឯងមិនបានរូបរិទ្ធចិត្តសណ្ដានទី2ទៅជាបុគ្គលមានចិត្តត្រង់គឺថាចេតសិកធัวនឹងកាយយុគតាចិត្តតុគតានឹងគឺថាជាសេចក្តីសំខាន់ហើយធ្វើឲ្យនាមកាយនឹងចិត្តនឹងឯងត្រង់ប៉ុណ្ណារួចទៅទី3បាននៅការដឹងនៅក្នុងហេតុផលគណាដឹងអត្តដឹងធัวនៅបាមកជារួចទៅទី4នេះគឺបៃតេបាសទ្ធិសុខសមាធិតែមានធัว4ហ្នឹងហ្នឹងឯងហើយដល់ទៅពេលទី5ដល់ទៅពេលទី5ព្រះអង្គទ្រង់ប្រកាសសម្ដែងអំពីបាននៅសេចក្តីស្ងប់នៅក្នុងពួកសត្វទាំងឡាយដែលមិនស្ងប់ណាវិសមតាយៈបជាយៈសមបត្តោវិហរតិគឺប្រព្រឹត្តទៅសមបត្តោនឹងដល់នៅសមៈនឹងគឺសេចក្តីស្ងប់ក្នុងបជាយៈពពួកជនទាំងឡាយវិសមកតាយៈដែលប្រព្រឹត្តទៅដោយការមិនស្ងប់ពួកសត្វទាំងឡាយនឹងមិនស្ងប់ទេទាំងដោយអំណាចនៃសេចក្តីត្រូវការដោយសេចក្តីប្រាថ្នាដោយលោភៈដោយចំណង់គឺន្ទះអន្ទែងទៅក៏ប៉ុន្តែការដែលបានអប់រំទៅក្នុងពុទ្ធានុសតិធម្មានុសតិគឺថាសេចក្តីនឹងឯងដូចព្រះអង្គសម្ដែងថាសខោវិវេកោតតថាសៈសតធម្មសបស្សតោអភ្យាបច្ចហិងសខាំងលោកេបាណភូតេសសញ្ញមោសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធัวបានស្ដាប់ហើយពិចារណាឃើញនៅធัวនាំមកនៅសេចក្តីសុខគឺថាចិត្តនឹងសុខស្ងប់ចឹងទៅទាំងហើយក្នុងបណ្ដាពួកជនទាំងឡាយដែលកំពុងតែវួរវឹកហើយមួយទៀតព្រះអង្គសម្ដែងថាណាសព្វជាបច្ឆេយៈបច្ឆេយៈអព្យាបច្ឆោវិហរតិគឺដល់នៅចិត្តដែលមិនមានព្យាបាទនៅក្នុងពពួកជនទាំងឡាយដែលកំពុងតែចងពីវរាដែលកំពុងតែមានការព្យាបាទគ្នានៅក្នុងពិភពលោកហ្នឹងទេប៉ុណ្ណឹងប្រជែងគ្នាក៏ប៉ុន្តែអានិសង្សនៃពុទ្ធានុសតិគឺបាននៅចិត្តមិនមានពៀវរាចិត្តនឹងឯងដល់នៅសភាពធំតលំតលាយមិនមានពៀមិនមានព្យាបាទមួយទៀតនៅក្នុងចំណុចទី5ហ្នឹងព្រះអង្គសម្ដែង3ទៀតមានបាលីក្នុងបៃដកហ្នឹងលេខ46ហ្នឹងចឹងគណាណាគឺក្នុងចំណុចទី5ហ្នឹងទី1បាននៅសេចក្តីស្ងប់ក្នុងពពួកសត្វទាំងឡាយដ៏ច្រើនដែលមិនស្ងប់មានចិត្តមិនមានព្យាបាទមិនមានពៀវរាក្នុងពពួកសត្វទាំងឡាយដែលកំពុងតែមានចិត្តព្យាបាទមានពៀវរាមួយទៀតព្រះអង្គសម្ដែងថាធម្មសោតੰសមាបណ្ណោពុទ្ធានុសតੰភាវេតិណាសម្ដែងប៉ុណ្ណឹងហ្នឹងធម្មសោតੰសមាបណ្ណោគឺជាអ្នកដែលបានដល់នៅធម្មសោតធម្មសោតੰនឹងគឺវិបស្សនាទាំងព្រះអត្ថកថាលោកបញ្យល់ច្បាស់អញ្ចឹងធัวមួជាងមួសជាងសសអោតសអំធម្មសោតੰប្រែមកថាក្រសែធัว
កសែធัวហ្នឹងគឺវិបស្សនាសមាបន្នោជាអ្នកដែលបានដល់ជាអ្នកដែលបានសម្រេចនៅធម្មសោតហ្នឹងពុទ្ធានុសតੰភេវេតេជាអ្នកចម្រើនពុទ្ធានុសតេអញ្ចឹងគឺអ្នកចម្រើនពុទ្ធានុសតេហ្នឹងបាននៅការដែលកិលេសមិនរូបរិទ្ធសន្តានវិចិត្របាននៅភាពត្រង់បានដឹងអត្តដឹងធัวបាននៅបៃតេបាសទ្ធិសុខៈសមាធិហើយស្ងប់រម្ងាប់មិនមានជាបាទទីបំផុតគឺធម្មសតੰសមាបន្នោពុទ្ធានុសតੰភេវេតេហ្នឹងឯងដូច្នេះនៅក្នុងការដែលអប់រំនៅក្នុងធัวទាំងអស់ហ្នឹងសម័យយើងសពថ្ងៃនៅអប់រំបាននៅបរិបត្តិបានជាសមត្ថភាពរបស់យើងមើលមើលទាំងជាសមត្ថភាពរបស់យើងណាតើយើងត្រូវបណ្ដោយឲ្យខណៈដល់ល្អពេលវេលានឹងកន្លងទៅយ៉ាងម៉េចយើងមិនងាយបានជួបខណៈដែលអាចអប់រំចិត្តចម្រើនបញ្ញាទៅបានទេឃើញណាអញ្ចឹងគឺថាក្នុងការដែលពុទ្ធបរិស័ទយើងបានស្ដាប់បានសិក្សាអំពីរូបធម៌និងនាមធម៌នេះនឹងឯងដែលជាហេតុមួយដ៏សំខាន់ណាស់ក្នុងការដែលពុទ្ធបរិស័ទយើងបានចូលមកក្នុងសំណាក់នៃព្រះពុទ្ធសាសនាហ្នឹងគឺយើងត្រូវរៀនណាត្រូវរៀនត្រូវស្ដាប់ត្រូវសិក្សាអំពីជីវិតរបស់យើងហ្នឹងដែលរូបជាធាតុមិនដឹងដូចជាសាកសពអញ្ចឹងទោះជាយើងនៅរស់ហ្នឹងគឺថាកាលណាបើមានវិបស្សនាគឺដឹងថារូបហ្នឹងជាធាតុមិនដឹងនៅរស់ហ្នឹងក៏រូបហ្នឹងដូចសាកសពដែរដូចតុកតូក្រេតាំងអញ្ចឹងឯងជាធាតុមិនដឹងបើទៅអញ្ចឹងទៅបានវិបស្សនានឹងកំណត់ដឹងនាមដោយឡែកពីរូបដូចកំពុងលឺនេះអញ្ចឹងអត់មានរូបលឺទេដល់ទៅអត់មានរូបលឺវាដកទិដ្ឋិចេញវាអត់មានខ្លួនយើងអ្នកលឺព្រោះយើងវាស្រីយើងវាប្រុសយើងវាកំហោះយើងវាបាប់បចិត្តគណៈវាតល់តែតាកតួងនឹងរូបបានតែទៅជាស្រីជាប្រុសបានបើអត់តាកតួងនឹងរូបធ្វើម៉េចដឹងថាអាត្មាអញជាបាប់បចិត្តអាត្មាអញជាកុហកគឺណាវាតេតេតួងនឹងរូបអញ្ចឹងណាអខៈអ្នកសញ្ញានេះវាប្រមូលទាំងរូបទាំងនាមចូលគ្នាមកបានជាអាត្មាអញអ្នកលឺប៉ុន្តែដល់ទៅវិបស្សនាកំណត់រូបអត់មែនរូបអ្នកលឺទេរូបជាធាតុមិនដឹងអញ្ចឹងអាការលឺអាការលឺវាមិនមែនមហាភូតរូបទេណាគឺណាវាអត់មែនមហាភូតរូបទេអត់មែនឧបាទេយរូបទេវាក្រំតែជាចិត្តលឺដែលអាស្រ័យនឹងតិចដឹងសំលេងហើយអតីតាធម្មាកន្លងទៅបាត់ហើយដូច្នេះតិថិវាអត់ទៅចាប់ប្រកាន់អាត្រង់លឺនឹងថាអាត្មាអញអ្នកលឺទេអាលឺនឹងមិនមែនប្រុសមិនមែនស្រីមិនមែនកុហកមិនមែនបព្វជិតទេធាតឬអាការឬចិត្តឬគឺសោតតវិញ្ញាណធ្វើសវនកិច្ចកិច្ចឬអាត្រង់នេះឯងដែលជាបញ្ញាថ្នាក់វិបស្សនាវាខុសគ្នាអំពីអាការដែលអត់មានសតិប្បដ្ឋានអត់មានសតិរលឹកព្រោះសតិប្បដ្ឋានជាកុសលថ្នាក់វិបស្សនាទាំងមានសតិរលឹកដឹងបរមត្តធัวបានទៅជាការចម្រើនវិបស្សនាគឺបញ្ញាចម្រើនឡើងដឹងបរមត្តនឹងចិត្តលឺនឹងមានស្រាប់ហើយកំពុងតែធ្វើសវនកិច្ចនឹងមានចាំបាច់យើងអ្នកលឺអីទៀតនេះឯងដែលប្រគុណម្ចាស់និមន្តចេញអំពីលោកនេះព្រោះវាមិនមែនដឹងតែលឺនឹងមួយណាឃើញក៏ដូចគ្នាដល់មាន
បញ្ញាចែករូបដោយឡែកទៅអាការឃើញហ្នឹងវាអត់មានទូរូបទេវាគ្រាន់តែអាស្រ័យនឹងចក្ខុប៉ះនឹងរូបបារម្ភទៅចក្ខុវិញ្ញាណកើតឡើងទិដ្ឋិវាអត់ទៅប្រកាន់ចក្ខុវិញ្ញាណថាខ្លួនយើងអ្នកឃើញទេតែចក្ខុវិញ្ញាណមានអត្រង់នឹងឯងតែឈ្មោះថាដឹងបរមត្តធัวដឹងថាចក្ខុវិញ្ញាណមានប៉ុន្តែវាអត់មានយើងអ្នកឃើញគឺចក្ខុវិញ្ញាណធាតគេណាព្រះអង្គសម្ដែងធាតចក្ខុធាតរូបធាតចក្ខុវិញ្ញាណធាតគេណាសតិរលឹកដឹងបានបញ្ញាកំណត់ដឹងថាក្រន់ដែលជាធាតឃើញរលត់ទៅបាត់ហើយមានរលត់យើងឯណារលត់ចក្ខុវិញ្ញាណទៅតើហើយដឹងទៀតតាមផ្លូវច្មោះផ្លូវដាតផ្លូវកាយផ្លូវចិត្តហ្នឹងគឺដឹងនាមហ្នឹងដាច់ដោយឡែកចេញពីរូបតែកាលណាដឹងនាមដាច់ដោយឡែកចេញពីរូបនាមនិងរូបហ្នឹងវាអត់ចូលគ្នាវាអត់មានទិដ្ឋិទេអតិថិអសកាយៈតិថិដែលទៅប្រកាន់តាខ្លួនយើងអ្នករស់នៅហ្នឹងវាត្រូវតាក់ទាំងកបហានៈហើយគឺលះក្នុងគណៈនៃវិបស្សនាកើតឡើងហ្នឹងវាអត់មានតិថិហ្នឹងកើតប៉ុន្តែវាអត់តាន់ដាច់ទេតលឯសោតាបត្តមៈហ្នឹងឯងវិបស្សនាគឺតាក់ទាំងកបហានៈនៅពេលហ្នឹងគឺដឹងរូបដឹងនាមទាំងហើយបានចិត្តនឹងស្ងប់និវរណៈធัวទៅទៀតគឺជាឧបការៈដ៏មានកម្លាំងក្នុងវិបស្សនាព្រោះនិវរណៈវាជាអាហាររបស់អវិជ្ជានឹងក្នុងអង្គុត្រនិកាយទស្សកនិបាទអវិជ្ជាសោតណ្ហាសោតសម្ដែងដូចគ្នានិវរណៈធัว5ជាអាហារនៃអវិជ្ជាជាគ្រឿងដែលធ្វើឲ្យបញ្ញាទប់ពលបញ្ញាទន់ខ្សោយទំលាយបញ្ញាបញ្ញាដែលជាពន្លឺសម្រាប់កំចាត់បងភាពងងឹតគឺអវិជ្ជាហ្នឹងណាគឺវាត្រូវទន់ខ្សោយហ៎ដោយអំណាចនិវរណៈធัวទាំងសំបីតែយើងកំពុងស្ដាប់ធัวហ្នឹងមើលតែកាលណាអត់មានសមាធិមានដឹងថាធัวទេពីអីអត់ទេគឺតលតែមានសមាធិហ៎សមាធិហ្នឹងគឺពុទ្ធបរិស័ទយើងដែលធ្លាប់អប់រំមកចាប់ផ្ដើមវឹបគឺថាទទួលបានធัวវឹបវឹបវឹបគឺណាតាំងពីដើមដល់ជាប់បាត់កដាលបាត់ចុងអីសពគ្រប់ដូចជាព្រះតេសៈមហារាជនៅឯតំពែកបណ្ឌិទ្វីបទេតេសៈមហារាជហ្នឹងព្រះអង្គគ្រប់គ្រងអញ្ចឹងហើយក្នុងកាលនោះព្រះអង្គមានព្រះតំណាក់នៅនឹងមហាចេតិយមហាចេតិយហើយព្រះពុទ្ធរកតៈហ្នឹងជាពធេរៈទ្រួតត្រងបត្រៃ3ដកសម្ដែងពធัวក្នុងថ្ងៃឧបោសថនឹងពរាជាស្ដាច់យាងទៅដាច់យាងទៅមកយប់មួយថ្ងៃហ្នឹងហើយពរាជាដល់ទៅពេលយប់ស្ដាប់ពធัวទៀត3យាមនៃរាត្រីគឺថាក្នុងពេលដែលស្ដាប់ពធัวហ្នឹងសូមបីតែចិត្តគិតថាអាត្មាអញជាស្ដាច់លើតំពែកបណ្ឌិទ្វីបនេះចិត្តនឹងក៏អត់បានកើតដែរមិនចាំបាច់និយាយដល់ចិត្តដតីទេអាចិត្តដែលគិតថាអញជាស្ដាច់នឹងអានឹងវាត្រូវកើតញឹកញាប់ណាស់ហើយប៉ុន្តែនៅពេលស្ដាប់ធัวមកយប់វោះព្រឹកគ្រាន់តែចិត្តគិតថាអញជាស្ដាច់អត់មានដឹងតែពធัวគឺពធัวពេញមកយប់នឹងហ្មងចឹងអាគំនិតដែលគិតថាអញជាស្ដាច់អត់ទាំងមានផងនឹងក្នុងអត្តកថាមហាសច្ចកសោតព្រះណាពីព្រោះក្នុងកាលដែលព្រះអង្គសម្ដែងចូលសច្ចកសោតមហាសច្ចកសោតក្នុង3ដកលេខ22ហ្នឹងណាហ្នឹងឯងចឹងមជ្ឈមនិកាយមូលបណ្ណាសកៈហ្នឹងបសោត2ហ្នឹងប្រសច្ចកនិគុណ
នឹងឯងហើយក្នុងពេលហ្នឹងអត់បានបួសទេអត់ទាំងបានដល់បត្រៃសរណគមផងប៉ុន្តែឧបនិស្ស័យដែលបានថ្វាយចង្ហាន់បិណ្ឌបាតដល់ព្រះអង្គស្ដាប់ពីប្រសូតហ្នឹងទៅកាន់ទេវលោកមកផ្លេតជាយត់មកកើតនៅនេះតាមពាក្យបណ្ឌិតទ្វីបហ្នឹងហើយចម្រើនវ័យបួសមកបានជាពុទ្ធរកតៈហ្នឹងពុទ្ធរកតៈថេរៈហ្នឹងត្រួតត្រងបត្រៃបីដកញ៉ាំងពុទ្ធសាសនាឲ្យល្បីល្បាញទៅក្នុងសម័យកាលនៃព្រះទេសៈមហារាជហ្នឹងទាំងហ្នឹងឯងព្រះទេសៈមហារាជហ្នឹងដែលជាព្រះសទ្ធាទេសៈហ្នឹងព្រះសទ្ធាទេសៈហ្នឹងជាអតីតជាអនាគតទៅបានជាអគ្គសាវកឆ្វេងនៃព្រះអរិយមេត្រីទាំងព្រះសទ្ធាទេសៈអគ្គសាវកឆ្វេងព្រោះព្រះបាទទុទ្ធគមនីអភ័យក្នុងគម្ពីរពុទ្ធវង្សប្រាប់ថាជាអគ្គសាវកស្ដាំនៃព្រះអរិយមេត្រីហើយបានសោយវទីវង្គតទៅបានព្រះសទ្ធាទេសៈនេះសោយរាជបន្តមកបានលៀបឆ្នាំលៀបពួរព្រះសវណ្ណមេលិកៈចេតដីបង្ហើយទៅព្រះសវណ្ណមេលិកៈចេតដីដែលនៅដល់សប្ដថ្ងៃហ្នឹងណាហ្នឹងឯងហ្នឹងព្រះបាទសទ្ធាទេសៈហ្នឹងតែសម័យកាលព្រះអង្គហ្នឹងហ្នឹងគឺខ្ញុំមិនដាគ្រាន់តែរំលឹកអំពីបុគ្គលដែលមានសទ្ធាហើយលក្ខណៈបុគ្គលដែលមានសទ្ធាហ្នឹងទី1គឺចង់ជួបអ្នកមានសិលហ្នឹងគឺថាជ្រះថ្លាចង់បានតែអ្នកមានសិលហ្នឹងជាកល្យាណមិត្តទី2គឺថាចង់ថ្វាយទានចង់ថ្វាយទានដល់អ្នកមានសិលហ្នឹងណាទី3គឺថាចង់ស្ដាប់ធម៌ហ្នឹងមកដល់ទៅពេលស្ដាប់ធម៌សមាធិទៅតែម្ដងអញ្ចឹងបានថាយើងធ្វើអ្វីអ្វីដែលមានសមាធិគឺបានល្អណាស់យើងអត់សមាធិធ្វើនេះភ្លេចនោះធ្វើនោះភ្លេចនេះហើយបើមានសមាធិក្នុងលោភៈអានឹងមូលល្អមែនក្នុងលោភៈខ្សែផ្សោយកាមគុណអីអីហ្នឹងប៉ុន្តែមិច្ឆាសមាធិទៅអញ្ចឹងទៅហើយបើថាខឹងអ្នកណាស្អប់អ្នកណាក៏សមាធិល្អដែរសមាធិស្អប់គេណាអានឹងមិច្ឆាសមាធិប៉ុន្តែដល់មកសមាធិដែលយើងធ្វើទានអសាសិលស្ដាប់ពធអីហោហែរហូតដល់ទៅឧបចារៈសមាធិអបបនាសមាធិនេះសម្មាសមាធិហើយសម្មាសមាធិដែលរួមជាមួយគ្នានឹងវិបស្សនារហូតដល់ទៅសម្រេចអរិយមគ្គប្រកបដោយអង្គ8ប្រការទៀតនឹងដែលខ្ញុំកណារៀបរាប់នៅក្នុងសមថវិបស្សនាមានសិលជាផែនដីចឹងដោយក្តីសំរម្យតាមពេលវេលា1ម៉ោងកន្លះសំគួរប៉ុណ្ណឹងហើយប្រាក់បុជាវធូ533,500ជាទូទៅហើយនឹងពុទ្ធបរិស័ទចូលរួមទៀតបាសិកាពុទ្ធវិអ្នកម្ដាយក្រុមគ្រួសារបាសិកាជ័យមង្គលបាសិកាកំណវីហើយនឹងពុទ្ធបរិស័ទបូករួមទៅបាន140,000ថែមទៀតយ៉ាងបាន670,000ជាងហើយនឹងបាសិកាហេងលៀបនឹងកូនចៅបាសិកាសុកលួននឹងកូនចៅហើយបាសក់សុភ័ណ្ឌបូករួមទៅ100,000ថែមទៀតចឹងបាន77,000ទាំងឲ្យក្តីជ្រះថ្លាចឹងឲ្យអំប្រុសបន្ថែមបានលានទាំងគណៈដើម្បីបានចូលរួមនៅក្នុងបុណ្យនេះដើម្បីបានបើកវគ្គសិក្សាអប់រំសមថវិបស្សនាការចម្រើនផ្លូវចិត្តដើម្បីសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ទោះជារូបកាយនៅទីណាណាក៏ដោយអត់បញ្ហាអីទេពីព្រោះរូបកាយហ្នឹងវាជាធាតុមិនដឹងឲ្យតែចិត្តហ្នឹងនិមន្តណាចិត្តហ្នឹងទៅណា
ទៅកាន់អារម្មណ៍នៃប្រកម្មដ្ឋានហ្នឹងកុំឲ្យខ្វាយខ្វល់នៅជាមួយលោកនេះទៀតលោកហ្នឹងគឺថាជារឿងរញ៉េរញ៉ៃខ្វាយខ្វល់អញ្ចឹងគឺថាទៅដោយប្រហាប់រតីហ្នឹងគឺទៅរកអារម្មណ៍នៃប្រកម្មដ្ឋានអញ្ចឹងដូចជាថាទៅថ្វាយបង្គំព្រះអង្គណាឥឡូវឮថាព្រះអង្គគង់នៅលើកំពូលភ្នំកៃលាស់ហ៎អញ្ចឹងគឺថាមិនចាំបាច់យួរអីទៅច្រើនទេនៅកំពូលភ្នំកៃលាស់សិតតែមានដើមឈើមានផ្លែអាហាររសជាតិគ្រប់គ្រាន់ទាំងអស់ផ្ដាំកូនផ្ដាំចៅលាកូនលាចៅទៅកូនណាចង់ទៅតាមទៅទៅមិនទៅទេស្រាច់តែឯងទៅម៉ែទៅហើយឪទៅហើយចៅទៅថ្វាយបង្គំព្រះអង្គនៅលើកំពូលភ្នំកៃលាស់ស្ដាប់ពធัวព្រះអង្គហើយចូលកាន់ព្រះនិព្វានតែម្ដងកណាព្រះអង្គទ្រង់ប្រកាសសម្ដែងបុគ្គលណាឃើញធัวគឺឃើញតថាគតឃើញទេអ្នកបដិបត្តិធัวហ្នឹងណាដែលបានឃើញធัวហ្នឹងទៀតឃើញបដិច្ចសមុបាទធัวហ្នឹងឯងដែលបានឃើញដល់បញ្ញាដែលត្រាស់ដឹងជាពុទ្ធស្គាល់ព្រះសម្មាសម្ពុទ្ធហើយក៏បានចូលកាន់ព្រះនិព្វានតាមសោតាបត្តមៈសក្តាគេមិមៈអនាគេមិមៈអរហត្តមៈជាទ្វាដែលចូលទៅកាន់ព្រះនិព្វានទ្វានៃព្រះនិព្វានហ្នឹងព្រះអង្គត្រាស់ថាតថាគតបើកហើយតេអមតសទ្វារីណាយេសោតវន្តោប្រមញ្ញចន្ទសត្ថាងបកុលដែលមានសទ្ធាជាដៃបញ្ចេញមកទទួលយកពធទេសនាដែលតថាគតសម្ដែងឲ្យអ្នកទាំងឡាយនឹងឯងបានដឹងហើយចូលទៅកាន់ព្រះនិព្វានតាមផ្លោងទ្វាគឺអរិយមគ្គនឹងទៅអញ្ចឹងពុទ្ធបរិស័ទយើងមុខតែចោលដដែលទេក្នុងលោកនេះយើងរៀនចោលឲ្យហើយទៅចឹងរៀនចោលទៅរឿងជារារឿងព្យាធិរឿងមរណៈអត់មានបញ្ហាអីទេបញ្ហាវាជារឿងកិលេសតាមផ្លូវចិត្តរបស់យើងហើយនឹងចំណង់ដែលយើងចង់ចេះដែលយើងចង់ចោលការពិតជាតិនាំមកនៅជារៀបជាធិមរណៈគឺជាការពិតគួរតែសិក្សាគួរតែទទួលយកដោយការអប់រំក្នុងសិលសមាធិបញ្ញាទទួលយកមកជាអារម្មណ៍នៃប្រកម្មដ្ឋានហើយធ្វើដំណើរចេញអំពីជារៀបជាធិមរណៈទៅកាន់ព្រះនិព្វានអជាតੰអជារៀបជាធឹងអមតੰនិព្វយ៉ាងកតាដំណើរដែលទៅកាន់ព្រះនិព្វានដែលមិនមានជាតិជារៀបជាធិមរណៈនេះឯងដែលជាសម្មាបដិបទាដែលប្រព្រឹត្តទៅដោយមិនអាល័យលោកនេះព្រោះលោកនេះមុខតែចោលតដែលទេនឹងឯងយើងមិនព្រមចោលក៏នៅតែស្លាប់ចោលតដែលចោលទៅទាំងអឡោះអាល័យធ្វើអីយើងរៀនចោលឲ្យហើយរៀនលះបង់តាមផ្លូវចិត្តនឹងឲ្យហើយរូបកាយនៅក្នុងលោកនេះប៉ុន្តែចិត្តទៅតាមអារម្មណ៍នៃប្រកម្មដ្ឋាននេះឯងដែលជាដំណើរចិញ្ចាអំពីលោកនេះក្នុងសម្មាបដិបទាទាំងសូមអនុមោទនា